បាទបងប្អូនអរគ្នាព្រឹកមិញយើងមួយគ្រឿងដែរ Lancer ជ្រុងដែលយើងបានធ្វើការរៀបចំស៊ីម៉ាំងហើយនឹងឈុតបូមអីនឹងកពិកកប៉ុកសេសេមួយចំនួនទៀតផ្នែកគ្រឿងក្រោមហើយចំពោះមួយគ្រឿងនេះដូចគ្នាគឺដូចជាណាត់គ្នាមិនដឹងឬក៏យ៉ាងម៉េចយ៉ាងម៉ាទេបងប្អូនអរគ្នាឥឡូវគឺគាត់បានបន្ថែមស៊ីម៉ាំងមួយឈុតដែរហើយលើសពីនោះផងដែរបាទក៏បានបន្ថែមជានេះបាទគឺរបាំងផុកបាទការពារសាច់បាទនិយមន័យអ្នកលេងឡានកង់លៀនគេមិនដែលខ្លាចប្រឡាក់តួឡានទេប៉ុន្តែបើយើងដាក់ទៅក៏ជួយបានច្រើនដែរបងប្អូនអរគ្នាបាទរបាំងផុកនេះទៅមកដល់ទេស្អាតខ្លាំងមែនទែនបងប្អូនបាទ GR ក៏យើងមានដែរបងប្អូនណាបាទហើយសម្រាប់ស៊ីម៉ាំងនេះឥឡូវយើងក្រុមការងារកំពុងតែធ្វើការរៀបចំបដាបដាហើយហើយមួយទៀតគឺអង្តែនបងប្អូនអរគ្នាអង្តែនក៏បានធ្វើការរៀបចំបាទមិនពាក់បន្ថែមសម្រាប់រថយន្តនេះដែរចំពោះទីបការពារថ្ពាល់យើងក៏ត្រូវធ្វើការកែច្នៃបាទកែច្នៃសម្រាប់រថយន្តមួយគ្រឿងនេះទៀតផងដែរបងប្អូនអរគ្នាអញ្ចឹងឥឡូវនេះគឺមានប៉ុណ្ណឹងសម្រាប់Lancer ជ្រុងនេះមានកបាំងផុកមួយឈុតស៊ីម៉ាំងមួយឈុតក៏ដូចជាអង្តែនមួយនិងទីបការពារថ្ពាល់។